សាំងព្រោះដីឈឺផ្ទះហ្នឹងចាំបែកចឹងកាប់ថាម៉េចគេយកថោះអត់បាយទឹកអីបាយទឹកបានមួយឆ្នាំគេដាំកង់គេដាំហូបទឹកដាំទាំងតែខ្ញុំមកឃើញចឹងខ្ញុំចេះដួសទឹកឡើងឲ្យយើងទឹកឲ្យហើយបានអង្គបាននេះមកពីណាមកអង្គកូនកាន់ធ្វើឲ្យកូនធ្វើឲ្យតែទួចហ្នឹងអត់មានដៃគាត់អត់មានអ្នកធ្វើកូនមនុស្សកៅនៅស្ងាយនេះនៅកូនក៏វាអត់ស្ងមើលដែរហ្នឹងណាអើយកូនក៏អត់ដែរហ្នឹងណាដូចថាហើយកូនមួយទៀតនៅលើផ្ទះមួយប៉ុន្តែឈឺធ្វើមកកាប់ហើមជើងហើមខ្លួនទៀតខ្លាំងវិញមិនទៅជាពូអត់ខ្លាំងជីកងត់បានណាគាត់តែនិយាយទៅទីនិយាយយ៉ាងដូចតិចធ្វើខ្លួនឯងតាមពីណាធ្វើអើបើអ្នកមានតាណាមួយនៅហើយយើងពុកចឹងយ៉ាងកូនខាងគេសៃរបស់នៅឲ្យចុះងំខែចុះអុជអេចង់ហើយចង់មើលកូនទៅនិយាយទៅម៉ែថែកូនវិញម៉ែថែកូនមានបានកូនថែម៉ែអីអឺកូនយំស្អីទៀតដែរយំស្អីអង្គុយហ្នឹងកូនកូនមកអ៊ំអ៊ំខ្ញុំស្អីមកចង់ឡើងកុយមកក៏អត់ពាក់អាវពាក់អីមិនបាច់ពាក់ក៏បានតែហ្នឹងແນ່របស់គេនេះនឹងឥឡូវដៃទាំងពីរដាក់លើនឹងទាំងពីរអ្នកមកកោចាំចាំទីទៀតចាំទីទៀតចាំចាំអត់ចាំបងចូលដែរចូលមកខាងពេកឯងចូលខាងជូនហើយចូលទៅកាន់ទៅនេះខ្ញុំហើយនេះគឺអត់សូវមានអីច្រើនទេណាអ៊ំណាអស់មានប្រហែលអ្នក3អ្នកអ៊ំទៅជាម៉េចហាទៅជាម៉េចបុកណាអរីទៅជាទៅជាគាត់ថាគាត់ថាគាត់បាទកូនកូនហើយណាហើយគាត់ពីកាបាទពីកាអានេះគាត់ពីកាដែរតែឃើញមើលឃើញច្បាស់ទេមើលឃើញច្បាស់អត់យាយនោះអត់ទេគាត់មានភ្នែកខាងខាងលើខាងលើមើលមើលឃើញច្បាស់ដៃជើងហើមដៃជើងហើមតោះដល់រួចតែដល់រួចដូចគ្នាពោះឲ្យប៉ាំងខំថ្ងៃនេះគឺគាត់ទៅមានច្រើនទេគឺមានកមកហាក់ថាសាសនាឡូឡូហើយយួរហើយទីមកយួរទីមកយួរទីមកយួរមានខោ2ទឹកខោមកខោ2ទីយួរទីយួរមីមកកែមកកែម៉ាម៉ាហ្នឹងបកកែកែបាទលោកជួយទៅតិចតួចហើយមានលុយខ្លះទៅដល់យាយបាទអត់ទេអត់ទេយាយយាយអាយយាយតែពីរនាក់ក៏ពីរនាក់ក៏យាយយាយអត់ទេតែពីរនាក់នេះតែដៃគាត់ខាងការឃើញហ្នឹងមើលឃើញបាទការហើយបានតែចូលចិត្តម្ដងណាតែទីណាខ្លាំងណាស់ຕ້ອງឲ្យបានដៃដាក់ទាំងណាបោះតាមកាយអាយុវណ្ណៈសុខៈអត់ទេតែថាកំបីគ្នាគ្នាណាហើយបាទដូចនឹងទុកទីឆ្នាំលេបឹងទីស្អីក៏ដោយបានទៅវិញវិញវិញអត់ពីណាខ្ញុំអត់អីទេអរយមកទៅទៅបានយកទៅយកហើយថាអង្គខ្ញុំទៅទៅដល់គាត់ទៅខ្ញុំមកហើយទៅទៅខ្ញុំជួយខ្ញុំមិនខ្លួនមានជួយខ្លះទេអត់លើដំបងមកណាមានតែជួយមានតែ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 ម
បាទជឿដឹងមានតែជឿដឹងចូលសួរខ្ញុំគាត់ប្រាប់ថាយាយនេះអត់មកថតមកហ្នឹងហើយថតគាត់ថតគាត់មកមកថាមិនទៅជួបឲ្យវាអត់ណាតែតែបោះតាមកូនជឿខ្ញុំជឿយើងទេគិតមកហ្នឹងខ្ញុំក៏មានសេចក្តីថារំភើបដែរបាទគាត់មកចាំចាហ្នឹងហើយអូនអូពេកយាយបាទនេះវាដាក់បោតទូរបស់ចាយាយាដាក់ប៉ាយាយតាមយាយអឺតែឈាមអូយកូនណាបាទបាទប្រភេទអាយុវិញបាទបាទកោរូបស្លឹក